នាឡិកាដាក់ SIM លេងបានគ្រប់កម្មវិធីមួយគ្រឿងខ្ញុំកាន់នឹងដៃនេះតម្លៃតែ39ដុល្លារទេប្រភេទ3គ្រឿងនេះតម្លៃតែ19ដុល្លារទេបញ្ចុះតម្លៃពិសេសហ្មងអញ្ចឹងចង់ដឹងថាថៃបានតម្លៃវាទាបជាងធម្មតាថ្មីវា50ជាងណាអញ្ចឹងអានេះគឺជាអីវ៉ាន់មួយទឹកអីវ៉ាន់មួយទឹកដូចនៅថ្មីអញ្ចឹងណាដោយសាររបស់គេនៅ full set ហើយថ្មីជ្រៅហ្មងហានិយាយទៅនៅស្អាតហ្មងណាសាច់តួសាច់អីគេនៅភ្លឹងភ្លឹងហ្មងតម្លៃតែ39នេះមានតែមួយគ្រឿងគត់អានេះលេងបានគ្រប់កម្មវិធីទាំងអស់ Facebook, TikTok, YouTube, Telegram អីក៏បានដែរប្រភេទ3 mode នេះវិញតម្លៃវាត្រឹមតែ19ដុល្លារដូចគ្នាទាំង3គ្រឿងតម្លៃថ្មីវា20ដុល្លារជាងហើយប្រភេទនេះជាប្រភេទដាក់ SIM មានកាមេរ៉ាដែរប៉ុន្តែលេង Facebook, TikTok, YouTube អត់កើតទេដាក់ SIM ដើម្បីទេអញ្ចឹងខ្ញុំបង្ហាញគ្រឿងទី1មុនណាគ្រឿងទី1និយាយទៅវាថ្មីភ្លឹងទាំងអស់ទេប៉ុន្តែវាមានឆ្កូតកន្លែងនេះមួយអញ្ចឹងណាវាមានការប៉ះតកិច្ចឆ្កូតបន្តិចអញ្ចឹងទើបបានជាខ្ញុំលក់តម្លៃ19ដុល្លារនិយាយទៅគ្រឿងអីវាដូចថ្មីទាំងអស់អត់បានប្រើទេអានេះយើងបើកប្រអប់មកវាប៉ះតកិច្ចដាក់តាំងអីចឹងណាហើយគ្រឿងទី2ពណ៌ខ្មៅនេះវាមានស្នាមនេះយ៉ាងប៉ះតកិច្ចគៀននេះបន្តិចមិនមែនប៉ះតកិច្ចទេអានេះស្នាមដូចជាមកពីរោងចក្រស្រាប់ហើយនឹងគ្រឿងទី3គ្រឿងចុងក្រោយនេះវាអេក្រង់វានៅថ្មីទាំងអស់តែអានេះក៏បើកមកពីប្រអប់វាមានឆ្កូតដែរនេះវាស្នាមឆ្កូតឡើងនេះបន្តិចអញ្ចឹងណាអញ្ចឹងក៏យើងលក់19ដុល្លារដូចគ្នា។